ចាននេះខ្ញុំដឿនច័ន្ទថារីសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីកម្ពុជាថ្មីរាធាមចាប់ប្រិយមិត្តទូរទស្សនិកជនបានជម្រាបហើយថាមុននឹងនាងខ្ញុំលំអិតជូននៅព័ត៌មានជាតិនិងអន្តរជាតិដែលកើតមានប្រចាំថ្ងៃនេះគោរពអញ្ជើញទស្សនាមេតិការព័ត៌មានមួយចំនួនជាមុនសិន សម្តេចតេជោថាការផ្ដល់គោរពងារពុតមានការពិបាលនិងបណ្ឌិតកិត្តិយសផ្នែកមនុស្សាជាកិត្តិយសសម្រាប់សម្ដេចនិងប្រជាជនកម្ពុជាទាំងអស់មកចាប់ផ្ទះកម្ពុជារំពឹងកើតមេដាយ 200% ធៀបនឹង SEA Games 2026លោកសេលែនស្គីថាឆាប់ៗនេះអ៊ុយក្រែននិងបាកាវិលលោកដណ្ដើមទឹកដីពីរុស្ស៊ីមកវិញ រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកប្រមានថាអាមេរិកអាចនឹងអស់សាច់ប្រាក់ត្រឹមថ្ងៃទី1ខែមិថុនា ចាទស្សនិកជនជាទីមេត្រីនៅថ្ងៃនេះវគ្គដំបូងនៃកម្មវិធីនេះខ្ញុំនឹងជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបអំពីព័ត៌មានជាតិចានៅព្រឹកថ្ងៃទី2ខែឧសភានេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីទទួលបានគោរមងារពុទ្ធមាមការភិបាលពីអង្គការពុទ្ធសាសនិកពិភពលោកនិងបណ្ឌិតកិត្តិយសផ្នែកមនុស្សាពីសាកលវិទ្យាល័យជាតិនេហ្គារីបាដាងចាការផ្ដល់នៅគោរមងារកិត្តិយសនេះគឺជាការទទួលស្គាល់នៅការ បងពេចមួយជីវិតរបស់សម្ដេចតេជោចំពោះសន្តិភាពនិងព្រះពុទ្ធសាសនាចាសម្ដេចតេជោថាការផ្ដល់នៅគោរមងារនេះគឺជាកិត្តិយសសម្រាប់សម្ដេចនិងប្រជាជនកម្ពុជាទាំងអស់ចាសសុធាវីនឹងរាយការណ៍ព័ត៌មាននេះជូនអស់លោកអ្នកនាង សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាលើកឡើងថាការផ្ដល់គោរមងារកិត្តិយសពុទ្ធមាមកាភិបាលនិងសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកមនុស្សាសនាថ្ងៃនេះគឺជាកិត្តិយសដ៏ឧត្តុង្គឧត្តមសម្រាប់សម្ដេចនិងប្រជាជនកម្ពុជាទាំងអស់ដែលបានបង្ហាញអំពីទំនាក់ទំនងមិនអាចកាត់ថ្លៃបានរវាងព្រះពុទ្ធសាសនាសន្តិភាពការអភិវឌ្ឍនិងសន្តិសហវិជ្ជមានប្រកបដោយសុខដុមរមនារបស់មនុស្សជាតិការលើកឡើងខាងលើនេះ
ពុទ្ធសាសនិកពិភពលោកក្នុងការផ្សព្វផ្សាយពុទ្ធអវត្តរបស់ព្រះសម្មាសម្ពុទ្ធការលើកដំកើងតម្លៃនៃព្រះពុទ្ធសាសនានិងការផ្សារភ្ជាប់ពុទ្ធបរិស័ទជុំវិញពិភពលោកដើម្បីបុព្វហេតុដ៏ឧត្តុង្គឧត្តមនៃសន្តិភាពសម្រាប់មនុស្សធម៌ជាតិទាំងមូល។
Lúc này nên chỉ tìm mặt rấy nơi sau rồi dạy bê tại bầy tháng ngày tiết bật nó nâng chiên trôn một đó nơi bật tất cả ba cây là SEA Games cho năm phí bất mập hệ bầy. Chả tình tâm ní, khăn ông niêm Campuchia chê mà chạp tế rồng bấng cao mê đài phí rồi phía rối thiệp nâng SEA Games cho năm phí bất mập hệ mũi nơi bật tế Việt Nam. Chả bà tạm lục thông khốn, ạ nụ bật thiên ạ chân trái nơi cả nạ cao mặt thị ca chết ở riêng trong cao bật cốt cây là SEA Games nâng ạ diễn ba ra game cho năm phí bất mập hệ bấy ca đã khách đây rùm bằng ní cứ đòi xa tay cả ta thì muối cứ bạch chạy cả tế krom ạ tạp vừa lực chùm rồi chết Campuchia cứ miên ca can lang nâu bạch chạy cả tế rõ hốt đó chật sắp hiện rồi chả thì bí cầm lăng cai rõ bỏ ạ tạp vừa lực chùm rồi chết Campuchia cứ ban can lang mùi rồi phía rối tiền ạ tạp vừa lực vật hát khăn nông nâng cao bỏ tế chả cả ta thì bấy cứ sân tu chất khăn nông niêm Campuchia chê mà chạp tè chả cả nhà dù lý nâng lùm ạ bỏ rồi mình chùn ở lúc này niêng. មជ្ឈបតិកម្ពុជារំពឹងទទួលបានការកើនឡើងមេដាយរហូតដល់ 200% ក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2026បើប្រៀបធៀបនឹងលទ្ធផលដែលកម្ពុជាទទួលបានក្នុងកីឡាស៊ីហ្គេមលើកទី31ឆ្នាំ2026ដែលលើកទៅរៀបចំនៅឆ្នាំ2022នៅប្រទេសវៀតណាម លោកថោងខុនអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជ្រើសរៀបចំការប្រកួតកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023នេះបានធ្វើសេចក្តីរាយការណ៍ជូនសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្តេចតេជោអនុញ្ញាតឲ្យអតពលិកជំរឿជាតិកម្ពុជាចូលជួបសម្ដែងការគួរសមនិងសម្ដែងសំណើដើម្បីផ្ដល់អនុសាសន៍និងលើកទឹកចិត្តដល់អតពលិកជំរឿជាតិកម្ពុជានារសៀតថ្ងៃទី1ខែឧសភានៅវិមានសន្តិភាពលោកថោងខុនបានជម្រាបសម្តេចតេជោហ៊ុនសែនថាសម្រាប់អត្តពលិកជំរើសជាតិកម្ពុជាប្រមាណ 40% បានវឹកហាត់នៅក្រៅប្រទេសបន្ទាប់ពីការវឹកហាត់នៅក្រៅប្រទេសអរិយៈពេលជាច្រើនខែគណៈកម្មាធិការជាៀបចំការប្រកួតបានវិដំឡៃលើកត្តា3ចំណុចកត្តាទី1គឺបច្ចេកទេសក្រុមអត្តពលិកជំរើសជាតិកម្ពុជាមានការកើនឡើងបច្ចេកទេសរហូតដល់ 70% ទី2កម្លាំងកាយរបស់អត្តពលិកជំរើសជាតិកម្ពុជាបានកើនឡើង 100% ទាំងអត្តពលិកវឹកហាត់ក្នុងនិងក្រៅប្រទេសកត្តាទី3គឺសន្ទុះចិត្តក្នុងនាមជាម្ចាស់ផ្ទះបូករួមទាំងអ្នកគ្រប់គ្រងគឺធ្វើឲ្យអត្តពលិកកម្ពុជាមានកម្លាំងចិត្ត 100% តាមរយៈការវិដំឡៃលើបច្ចេកទេសកម្លាំងកាយនិងសន្ទុះចិត្តបានផ្ដល់ឲ្យកម្ពុជារំពឹងទទួលបានមេដាយកានរហូតដល់ 200% បើប្រៀបធៀបនឹងលទ្ធផលដែលកម្ពុជាទទួលបានក្នុងការប្រកួតស៊ីហ្គេមលើកទី31ឆ្នាំ2021នៅប្រទេសវៀតណាមសូមបញ្ជាក់ថាក្នុងនាមជាម្ចាស់ផ្ទះកម្ពុជាបានដាក់អត្តពលិកប្រកួតគ្រប់ប្រភេទកីឡាទាំង37ក្នុងនោះមានកីឡាប្រកួតសម្ដែងមួយប្រភេទផងការស៊ីហ្គេមឆ្នាំ2021នៅប្រទេសវៀតណាមកម្ពុជាទទួលបានមេដាយសរុប63គ្រឿងគឺមាស9ប្រាក់13និងសំរឹទ្ធ41ទស្សនិកជនយើងនៅមិនទាន់ទៅណាឆ្ងាយពីការប្រកួតកីឡាស៊ីហ្គេមនៅកម្ពុជានៅឡើយទេចាដោយការប្រកួតបាល់ទាត់សម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមនៅវេលាម៉ោង7យប់នេះគឺជាការប៉ះគ្នារវាងក្រុមជម្រើសជាតិកម្ពុជានិងហ្វីលីពីនចាក្នុងកីឡាស៊ីហ្គេមកាត់ចាប់តាំងពីឆ្នាំ2005មកកម្ពុជានិងហ្វីលីពីនធ្លាប់ជួបគ្នា4ដងចាលើកទី1ស៊ីហ្គេមឆ្នាំ2005ហ្វីលីពីនឈ្នះកម្ពុជាដោយលទ្ធផល4-2លើកទី2 SEA Games ឆ្នាំ2015កម្ពុជាឈ្នះហ្វីលីពីនដោយលទ្ធផល3-1ចាស់ SEA Games ឆ្នាំ2017កម្ពុជាចាញ់ហ្វីលីពីន0-2និងចុងក្រោយ SEA Games ឆ្នាំ2019ស្មើគ្នាចាស់គឺ1-1ចាស់សូធីវីនឹងរាយការណ៍លម្អិតព័ត៌មាននេះក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាអាយុក្រោម22ឆ្នាំ U22 ត្រូវប្រកួតជាមួយ U22 ហ្វីលីពីនវេលាម៉ោង7យប់ថ្ងៃអង្គារទី2ខែឧសភានេះសម្រាប់ការប្រកួតសន្សំពិន្ទុក្នុងពូល A ជុំទី2ក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ការប្រកួតជុំទី1ក្រុមម្ចាស់ផ្ទះកម្ពុជាបានឈ្នះទីមួយខាងកើតដោយលទ្ធផល4-0ដើម្បីទទួលបាន3ពិន្ទុពេញហើយដៃគូមិនទាន់បានសុទ្ធឡើយខណៈហ្វីលីពីនប្រកួតដំបូងបានចាញ់ឥណ្ឌូនេស៊ីដោយលទ្ធផល3-0ហើយ
កម្ពុជាមានបីពិន្ទុក្នុងមួយប្រកួតឥណ្ឌូនេស៊ីមានបីពិន្ទុក្នុងមួយប្រកួតមីយ៉ាន់ម៉ាមានសូន្យពិន្ទុមិនទាន់ប្រកួតឯហ្វីលីពីនមានសូន្យពិន្ទុក្នុងមួយប្រកួតនិងទីម័រខាងកើតបើគិតតែក្នុងកីឡាស៊ីហ្គេមកម្ពុជានិងហ្វីលីពីនឆ្នាំ2005គឺលទ្ធផលបួនទល់នឹងពីរប៉ុន្តែជួបគ្នានៅលើកទី2ស៊ីហ្គេមក្នុងឆ្នាំ2015កម្ពុជាបានឈ្នះហ្វីលីពីនវិញដោយលទ្ធផល3-1 ចាយើងឈានចូលដល់ព័ត៌មានជាតិចុងក្រោយគឺពាក់ព័ន្ធទៅនឹងការបោះឆ្នោតវិញម្ដងដោយគិតមកដល់ថ្ងៃទី2ខែឧសភានេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានទទួលស្គាល់ជាផ្លូវការលើការដាក់ពាក្យសុំចុះបញ្ជីគណៈបកចំនួន7និងកំពុងពិនិត្យលើពាក្យសុំរបស់គណៈបកចំនួន2ផ្សេងទៀតចាក្នុងចំណោមនោះប្រធានគណៈបកចំនួន4គឺបានឈរជាបេក្ខជននៅមណ្ឌលផ្សេងៗគ្នាចាស្រីមាននិងលំអិតព័ត៌មាននេះ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោចបបានទទួលស្គាល់ជាផ្លូវការលើពាក្យសុំចុះបញ្ជីគណៈបកចំនួន7និងកំពុងពិនិត្យលើពាក្យសុំរបស់គណៈបកចំនួន2ផ្សេងទៀតគណៈបកដែលបានចុះបញ្ជីនៅគោចបគឺភាគច្រើនបានដាក់បញ្ជីបេក្ខជនឈរឈ្មោះនៅ25មណ្ឌលរាជធានីខេត្តក្នុងនោះប្រធានគណៈបកចំនួន4បានឈរជាបេក្ខជននៅមណ្ឌលផ្សេងៗគ្នាដូចជារាជធានីភ្នំពេញខេត្តកណ្ដាលបន្ទាយមានជ័យនិងខេត្តកំពង់ចាម ជាក់ស្ដែងគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចសព្វថ្ងៃបានសម្រេចដាក់បញ្ជីបេក្ខជនឈរឈ្មោះនៅ25មណ្ឌលរាជធានីខេត្តនិងមានបេក្ខជនឈរឈ្មោះសរុបចំនួន276រូបសម្ដេចតេជោហ៊ុនសែនដែលជាប្រធាននិងជាបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាគឺសម្ដេចបានឈរឈ្មោះជាបេក្ខជនពេញសិទ្ធិលេខរៀងទី1មណ្ឌលខេត្តកណ្ដាល រីឯប្រធានគណៈបកហ៊ុនសែនពេជ្រព្រះអង្គម្ចាស់នរោត្តមចក្រាវុធបានឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីនិងឈរឈ្មោះជាបេក្ខជនពេញសិទ្ធិលេខរៀងទី1មណ្ឌលរាជធានីភ្នំពេញគណៈបករាជជានិយមមួយនេះបានដាក់ពាក្យស្នើសុំចូលបញ្ជីគណៈបកនិងបញ្ជីបេក្ខជនឈរឈ្មោះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7កាលពីរសៀលថ្ងៃទី1ខែឧសភាឆ្នាំ2023ដែលបច្ចុប្បន្នកំពុងស្ថិតក្រោមការត្រួតពិនិត្យរបស់កោចបប ចំណែកគណៈបកផ្នែករូបរួមជាតិគឺត្រូវបានកោចបប្រកាសទទួលស្គាល់ជាផ្លូវការហើយលើពាក្យសុំចុះបញ្ជីគណៈបកនិងបញ្ជីបេក្ខជនឈរឈ្មោះនៅ25មណ្ឌលរាជធានីខេត្តលោកញឹកប៊ុនឆៃក្នុងនាមជាប្រធានគណៈបកផ្នែករូបរួមជាតិគឺឈរឈ្មោះជាបេក្ខជនពេញសិទ្ធិលេខរៀងទី1មណ្ឌលខេត្តបន្ទាយមានជ័យ
Đời lấy, cái nạp bạc dụ vật chôn Campuchia, đại dịp bạc đọc mình chạy mũi nơi Campuchia, có trời bàn cô chỗ bó bà cà tù tù sko chìa phá lực cá lợp biệt xông cho bánh chi cái nạp bạc, nâng bánh chi bạc chôn cho chú mũi khả nông cả bó chân nào thân nạ chết, nếp bê kháng mốc phòng đài. Khănông nú, cái nạp bạc dụ vật chôn Campuchia bàn xâm rạch đạp bánh chi bạc chôn cho chú mũi, nâng mà phải bạc môn đồ rịch thân đi khát, đại miên bạc chôn xã rốc chôm nuôn, bì rồi học sập bạc mùi rút. Khả nạp bạc thiên bạc ní, cư lục bạch sở, cho chi bạc chôn bình sất nâng môn đồ khát công bông chàm. Chà tốt xin lịch chốn, lúc Zelensky thả chắp chắp ní, Ukraine nâng bác cả vì lúc đã đạp dục tức đấy bị Rossi một vinh. Tụi bây chìa giặc nà có đói lúc thả, cả vì đánh đạp dục một vinh nơi tức đấy rồi bỏ Ukraine, cứ mình nghe xuống đôi cả rồng bằng tốt nụ tì. ប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀសេលេនស្គីបានលើកឡើងថាប្រទេសរបស់លោកនឹងចាប់ផ្ដើមការវាយលុកដ្រូនត្រីធំដើម្បីដណ្ដើមយកទឹកដីរបស់ខ្លួនពីប្រទេសរុស្ស៊ីមកវិញក្នុងពេលឆាប់ៗខាងមុខនេះថ្លែងក្នុងសន្ទរកថានេះឱកាសនៃទិវាឆ្នាំព្រំដែនអ៊ុយក្រែនកាលពីពេលថ្មីៗនេះលោកសេលេនស្គីបាននិយាយថាការប្រយុទ្ធក្នុងសមរភូមិសំខាន់ៗដើម្បីរំដោះទឹកដីនិងប្រជាជនរបស់យើងពីការជាប់ឃុំឃាំងរបស់រុស្ស
rộng đàn rốt rồi bỏ dưỡng, tăng nâng lửa đầy cốt, nâng nâng đàn xa mộn. Họ bình tố mốc dưỡng nâng bình tố cao vì lúc, bà tụ bày chìa ôi kết mình mình dưỡng hoa trọng bác F-16, đại rốt thập bị ba tỷ cổng công phong xoay rộng dàng kháng bị bà tếp xe tiết của đời. Tu chi dàng ná, nâng khẩn nông bà xâm phía chư mươi bà bòm sắp xài nô địch vĩnh, lúc Zelensky công bà xâm tăng đầy bà bà rộng phong đại thà. Cả vì đình đồng dù một vấn đất tật đầy rồi bỏ ôi kết, nâng mình nghĩ sử dụng được cả rộng bằng tốt nụ tì. Bọn tay lục bàn lực tật chất nâng xa xa con tốt đầy mình chăn tẹp mùa mút, bọn tò cho chướng cả biết đồng bọn tàng ớt rồi bỏ bà tì. Cú bên trẻ thay cả lực lạc rồi bỏ lúc Zelensky, bàn cả làm tay bọn mạng thay bọn nốt bọn tốt bị cửa xuống cả bị chết ôi kết, bàn riêng trường bố có đôi chí thơ cảm vật vương con phụ thơ mấy xâm rạp cả vì lúc tốt tốt tất rồi xì bình. Chỉ bị xét cùng lãng cho rồi bỏ con tốt tì cửa kiếu, đại tập ta đơn đạo bàn đồng bọn trong nguồn buôn nơi phía bì dốp nâng phía nơi rất đấy nơi tì cửa bạc mốt, cả miền cả con tốt bị tốt chặt dùng. Chào lúc này nếng, Amarit chưa chạy thá, miền tế hiền ở Rosie chiến bì mơ nẹ sạp nâng bầm bây mơ nẹ tiết rộng rộng búa, nâng khăn ông ca bà rò dột khăn nế đần đàm tí cơ rộng bạ mốt khăn ông rời dạp bê bần mát khai trong cơ rộng này. Chạm bà tàm nẹ nôm bì cơ rộng bạc xa xong tế sốc chiến Amarit, bè cản đà nâng nẹ sạp nú cư chìa tế hiền xì chun núl mọc bì cơ rộng hôn ai kê chôn vàng nờ. Sẽ tạo vì miễn chưa chạy thái dựa tới chân Rosie chiến phí mươn nẹ bắn sắp nâng nông ca bởi dựa đánh đám dục tí cổng bạc mút ở rộng bác Ukraine nâng nông rời dạp bàm khai trong cõi này. Tuần tâm nữ, nẹ nông biết cổ rộng bạc sát xoắn tế sọc chết lục chôn khờ bí nì dây thái mà nữ bởi hai bàm bây mươn nẹ tiết bắn rộng rộng bộ. Lúc bằng thêm thái, lúc bằng bắn bắt đầu ca bắn sát ông bí tì hình Ukraine sắp nâng rộng bộ tế bởi bộ kế ไอ้กระจนเวงเนอร์ประสันบาตูเล็กนี้เติร์กบ้างบัญชีท้าเตรมเตรมเมนูจำนวนเตหินรัสซีได้สลับหนึ่งระบบคือเลือกปีจำนวนประชิดชนมุนสังเครียมในขนมกรงเพคขังการมวยนี้เตียตุบใบจียังนากอดด้อยตีกรงมุสโกมันบ้านทัวกาอาธาธิบายเอาไว้เตะเลือกปอร์เมนีกูบัญชีท้าตีกรงมุสโกบ้านประชิดยืนดันดามยกตีกรงบักมุดตั้งปีชนะมุนมกมาเละในขนมสังเครียมดอสวัตสวานมนตรีออยแกรนก็บ้านในยีพองได้ท้าผู้แก้กำปองปราบปราศมรภูมินี้ดำใบสำหรับเตหินรัสซีเอาบ้านชั้นตามได้อัดทัว จะได้ไล่รัฐมนตรีกระทรวงรัฐนาการอเมริกประเมินท้าอเมริกอาจหนึ่งออกสัตว์ประในตรมทั้งไงตีมุ้ยไข่มิถุนาคางมกบาสันสับเพียมเหมือนอาจดำล้างหรือพระอาบ่มนอลอัตเตปะระมาเตนูจะลูกใส่จุ่มรอยเอาสับเพียทเวสกรรมมาเพียบอ่อยบานชับดำใบดอสไรเนื้อแดนกับนอตบ่มนอลจุ่มนวลสามสับมุ้ยกันดอกสัญญาบุญตรีเลี้ยนดอลลาร์ รัฐมนตรีกระทรวงรัฐนาการสหรัฐอเมริกลูกเซย์เจนเดเยเลนบานประเมินท้าสหรัฐอเมริกอาจนึ่งออกสักพระเตรมทั้งไงตีมุ้ยไข่มิถุนาประสันบายสับเพียมันอาจดำล้างหรือประอาบ่มนอลอัตเตปะระมาเตนู การเชื่อมดาวบ่มน้อยอัตเตปารมะมีในท้ารัฐบาลมันอันเคยพระบานที่นุเตในทั้งไงองค์กรตีปีข่าวอุสภีลงสลายเลนบานจุ่มรอยอ้อยสภีทบวสกรรมอภิบอยบานชับตามแบบอันทบวตะบานดาวใบดาวสไลด์แดนกำนัดบ่มน้อยจุ่มนวนสามสิบมวยกับเบียบบุ้นตรีเลียนดอลลาร์
ពាក់ព័ន្ធរឿងនេះដែរលោកប្រធាននាយកដ្ឋានបដិជោបៃដិននឹងរៀបចំកិច្ចប្រជុំមេដឹកនាំសភាស្ដីអំពីបញ្ហានេះនៅថ្ងៃទី9ឧសភាគួរបញ្ជាក់ថាបំណងអន្តរប្រមាត្រូវបានដំឡើងពង្រីកឬកែសម្រួលចិត្តប្រាំបីដងមកហើយចាប់តាំងពីឆ្នាំ2006ខ្នងករណីនេះសមាជិកសភាមកពីគណៈបសាធារណរដ្ឋបានទាមទារឲ្យមានការកាត់បន្ថយការចំណាយនិងផ្លាស់ប្តូរគោលការណ៍មួយចំនួនក្នុងរបៀបវារៈរបស់លោកបៃដិនរួមទាំងកម្មវិធីលើកលែងប្រាក់
ប្រធានាធិបតីលោកប៊ីលប្រធានាធិបតីនៅក្នុងព្រឹទ្ធសភានិងពីលោកប្រធានាធិបតីបៃដិនផងដែរដែលបាននិយាយការពីសប្តាហ៍មុនថាបញ្ហានេះមិនអាចចរចាបានឡើយយ៉ាងណាក្តីលោកប្រធានាធិបតីកំពុងរងសម្ពាធកាន់តែខ្លាំងឡើងពីក្រុមធុរកិច្ចរួមទាំងសភាសហរដ្ឋអាមេរិកផងដែរដើម្បីឲ្យគាត់ពិភាក្សាអំពីសំណើរបស់គណៈបក្សសាធារណរដ្ឋ ការមិនសមបំណងតាមសន្យាដែលនឹងជាលទ្ធផលក្នុងប្រវត្តិសាស្ត្រអាមេរិកអាចប៉ះពាល់ដល់ទីផ្សារហិរញ្ញវត្ថុសកលនិងបំផ្លាញសេដ្ឋកិច្ចទុកចិត្តនៅសហរដ្ឋអាមេរិកក្នុងនាមជាដៃគូអាជីវកម្មសកលអ្នកជំនាញបានព្រមានថាការមិនសមបំណងតាមសន្យាក៏អាចនាំឲ្យសហរដ្ឋអាមេរិកឈានទៅរកវិបត្តិសេដ្ឋកិច្ចនិងនាំទៅរកការកើនឡើងនៃភាពគ្មានការងារធ្វើផងដែរនេះក៏មានន័យថាសហរដ្ឋអាមេរិកនឹងមិនអាចខ្ចីប្រាក់ដើម្បីបើក
ăn trả chiết nợ bà rắn tu cà to vá ông bơ hăng xa bảo chăn nâng cầm nai tùm rúng bà sao thôn ni vuốt rộ bò bảo thiên ni thập bật đây mà còn chả cặp tu ông bơ hăng xa nú cư bần đà ao bà tổ co chết bây rồi nẹ trái chập luôn nâng bần trái bổ lý mười rồi bảm bây nẹ rốc rồi bùa. ปาตกรรมอมลงติเวียปลกรรมอันตรายชีตในประเทศบารังประชังนังกำนายตมรงประสาวทนิวอดระบอโลกประเทศเนเธอร์แลนด์เอมานูเอลมาครองบานปลายคล้ายติดจีอำเภอหังซาขณะปาตกรจัดใบรอยเนตเตอร์จับขลุ่นไฮมันไตรปลิจมนุ่มรอยประใบเนตบานร่องระบุระมันไตรกระทรวงมหาดไทยลกเจอร์ดามันนินปรับเนตซาปรมิ้นกาปิไทยจันติมวยแคอุสาเพียท้าอำเภอหังซาบานประตูล้างในขนมติกรงจีจรานนี่คือจีเรื่องดอกกำรอคลังนะได้ปลิดดอกจราบแบบนี้เตยรองระบุอำลงกาตวะ នៅក្នុងទិវាពលកម្មអន្តរជាតិក្រុមអ្នកតវ៉ាបានប៉ះទង្គិចជាមួយកងកម្លាំងសន្តិសុខនៅទូទាំងប្រទេសបារាំងខណៈមនុស្សរាប់សែននាក់បានដើរតាមផ្លូវដើម្បីបញ្ចេញកំហឹងប្រឆាំងនឹងលោកប្រធានាធិបតីម៉ាក្រុងដែលបានចុះហត្ថលេខាកាលពីខែមុនលើច្បាប់ដំឡើងអាយុចូលនិវត្តន៍ពី62ឆ្នាំដល់69ឆ្នាំបើទោះបីជាមានកោតកម្មអរយៈពេលច្រើនខែមកហើយក៏ដោយអ្នកឆ្លើយឆ្លងព័ត៌មាន AFP បានយាយថានៅទីក្រុងប៉ារីសក្រុមអ្នកតវ៉ារ៉ាឌីកាល់បានគប់ក្របបែកសាំងដាក់ប៉ូលីសនៅបំបែកបង្អួចហាងនានាប៉ុន្តែកងកម្លាំងសន្តិសុខបានឆ្លើយតបវិញដោយបាញ់អូស្មាន់បង្ហូរទឹកភ្នែកនិងកាន់នុកបាញ់ទឹកសហជីពដែលដឹកនាំបាតកម្មនេះមានសង្ឃឹមយ៉ាងមុតមាំថានឹងមានអ្នកចូលរួមយ៉ាងច្រើននៅទូទាំងប្រទេសដើម្បីបន្តធ្វើឲ្យលោកម៉ាក្រុងកាន់តែច្របូកច្របល់មន្ត្រឹមតែប៉ុណ្ណឹងលោកម៉ាក្រុងនៅតែជាប្រ
ចាំនេះខ្ញុំនឹងក្រុមការងារកម្ពុជាថ្មីសូមអរគុណនិងសូមគោរពលា